就在爭取中高聲叫喊，是個劇變的一刻。當此刻一雙手被你緊握，不想知你快要跟他進化，時代要一天天分薄你我未來，難得一起時別要放開，誰願意躋身於複雜裏精彩，只想與你簡單相愛。時代裏太多恐懼，太多悲劇要襲來，難得擁緊時別再放開，無謂再分心於選擇裏，至少這一秒跟前是我。只求被愛，單純地愛。គ្រូប៉ែនអាការៈបងស្រីខ្ញុំយ៉ាងម៉េចដែរ តាមការពិនិត្យមើលរបួសសះស្បើយច្រើនហើយ2ថ្ងៃទៀតអាចកាត់ធ្នេរបានហើយណា ហើយគេអាចនិយាយការទេ ត្រូវចាំមើលអាការៈក្រោយពីនេះម្ដងទៀតទុកថាសុយោឆាប់ជាមិនជួទាននឹងជាសះស្បើយចំណែករឿងអនាគតចាំជើងគិតគ្នាតាមក្រោយចុះសុយោមើលនឹងចុះស្រក់សាច់ច្រើនណាស់សុយោរឿងជ្រុលជាការឡើងហើយនោះជីវិតជើងត្រូវតដើរទៅមុខបន្តទៀតខ្ញុំមិនជាអ្វីខមមិនទេ បងទី5 គឺកើតអី គាត់ថាចង់ទៅសៀងហែទៅច្រើនឆ្នាំខ្ញុំមិនចង់ឲ្យគាត់ទៅ គឺឈួតហើយទៅដឹងនៅពីនេះអ្វីដែលនឹងត្រូវការគឺអ្នកនៅក្បែរគឺបាយជាចុងទៅអញ្ចឹងគឺកំពុងគិតអី គាត់មិនមែនបោះបង់ការខ្ញុំដឹងថាគាត់មិនអាចនៅជាមួយខ្ញុំមួយជីវិតទេទោះថ្ងៃនេះគាត់មិនទៅសៀងហែថ្ងៃណាមួយគាត់ក៏មានគ្រួសារមានកូនប្រពន្ធរបស់គាត់តែខ្ញុំមិនចង់ឲ្យថ្ងៃនោះមកដល់ខ្ញុំចង់ឲ្យគាត់ធ្វើបងទី5ហើយខ្ញុំធ្វើជាបងទី10រហូតទៅអ្នកប្រុសធំខ្ញុំអាត្មានិយមហើយលោភលន់មែនទេ អត់ទេនាងគ្រាន់តែបារម្ភពីគេប៉ុណ្ណោះបងទី5គាត់ចង់ទៅសៀងហែខ្ញុំដឹងថាគាត់មិនអាចនៅជាមួយខ្ញុំមួយជីវិតទេទោះថ្ងៃនេះគាត់មិនទៅសៀងហែថ្ងៃណាមួយគាត់ក៏ត្រូវមានគ្រួសារមានកូនប្រពន្ធរបស់គាត់តែខ្ញុំមិនចង់ឲ្យថ្ងៃនោះមកដល់បងធំមិនក៏មិនភ្ញាក់បងធំ មានការអី ខ្ញុំហៅខ្លាំងៗបងមិនលឺទេបងកំពុងគិតអី បើបងប្រាប់ឯងថាបងចង់រៀបកាយគិតយ៉ាងម៉េច ជាការពិតដែរបងជួបស្រីដែលបងស្រឡាញ់ហើយចាំខ្ញុំទៅប្រាប់អ្នកម៉ាក់ ណែបងគ្រាន់តែឧបមាកុំគិតថាជាការពិតអីគ្មានអារម្មណ៍ភើតពោះទេ មានតិចតួចដែរប៉ុន្តែគិតថាមិនអីទេតាមពិតការនៅតូចខ្ញុំធ្លាប់លួចគិតថាធំឡើងនឹងរៀបការជាមួយបងធំពេលនេះទើបដឹងថាការគោរពមិនមែនជាស្នេហានោះទេរវាងបងប្អូនមានតែចំណងខ្សែលោហិនមិនមែនស្នេហារវាងប្រុសនិងស្រីពិតមែនទេ ឯងមិនដែលមានសង្សារដឹងរឿងស្នេហាដែរ អានក្នុងប្រឡំលោក
តែមិនដែលយល់ពីអារម្មណ៍ពិតប្រាកដទេចាំបងដឹងទេ បងក៏មិនដឹងដែរ បានជួយលោកបាយខ្ញុំដាក់អូយជឿណាអូយដាក់លោកបានប៉ុន្មាន ណែក៏ពិនិត្យយូរពេកបានទេនេះជារបស់ពិត ឯងថាពិតនឹងក៏ពិតហើយខ្ញុំជឿលើភ្នែកខ្លួនឯងទេ យើងមិនដែលបោកអ្នកណាទេមានតែរបស់ល្អជុំមកលក់ ចេះចុះកណ្ដាស់ក្រហម2ស្លឹក 20ជាន់មើលច្បាស់ឬមើលក៏ព្រឹបភ្នែកទេដឹងឲ្យតែ20ជាន់ចំណេចសមទៅ ណែជន់តម្លៃលបងស៊ុយចង់ឲ្យហាងឆេះមែនទេ អាស៊ុយប្រភពទៅមកខ្ញុំមិនសួរតែនេះទុកថាឲ្យថ្លៃហើយគឺយកទៅលក់នៅហាងផ្សេងក៏មិនបានថ្លៃបែបនេះនោះដែរឯងយល់ទេ ហើយចុះខ្ជិលទុក20ជាន់ក៏20ជាន់ទៅប្រើទម្លាប់ចាស់ទុកថាជាងនេះមិនអាចស្គាល់គ្នា ដឹងហើយមិនបាច់ប្រាប់ទេ ណែមិនក៏លបងព្រមស្រួលបែបនេះមិនក៏មិនគម្រាមឲ្យបានថ្លៃជាងនេះ ព្រោះគេដឹងថាគឺជារបស់ចោលទើបឲ្យថោកបែបនេះ អញ្ចឹងចែកគ្នាម្នាក់10យន់ទៅទុកថាជាថ្លៃធ្វើដំណើរល្អទេ អ្នកណាថាជើងនាំឯងទៅជាមួយ ក្រែងថាទៅសៀងហៃជាមួយគ្នា យើងទៅធ្វើការមិនមែនតដើរលេងទេសូម្បីតែជើងក៏ជងអាត្មាមិនរួចដែរ ត្រូវហើយតែខ្ញុំនៅម្នាក់ឯងក៏មិនកើតដែរ យ៉ាងណាក៏នៅមានលបងសៀដែរតែអញចេះចុះចាំជើងទៅកាត់ហើយចាំជុកឯងទៅ ខ្ញុំព្រមស្ដាប់លបងក៏បានដែរ កុំភ្លេចជួយមើលសៀវជោផងណា កុំបារម្ភអីនៅមានលបងតាជឿម្នាក់ទៀត យើងប្រើឯងមិនស្ដាប់បញ្ជាហ៎ ខ្ញុំមិនហ៊ានទេលបង យើងដឹងហើយថាឯងមិនហ៊ានអរនេះ ហ៎តាំងពីកើតមកមិនដែលឃើញกระดาษ100ទេ យើងផ្ញើចូលទៅឲ្យសៀវជោ មិនក៏មិនយកទៅឲ្យខ្លួនឯង បងត្រូវចាស់ចេញតាមមិនលបងសៀទៅសៀងហៃ បងកុំទៅបានទេ កុំប្រត់ត្រូវធ្វើកិច្ចការធំមិនមែនក៏ពូជជ្រាំនៅទីនេះមកជី ប វិតទេ ងខ្ញុំមិនចង់បែកពីបងពួកយើងត្រូវតែនៅជាមួយគ្នា អ្នកណាថាបែកមិនបានជើងមិនចង់ឲ្យគេជុំសោកនឹងណា ហើយចុះចាំខ្ញុំយកទៅឲ្យ ទុកសិនល្អជាងខ្លាចឯងយកចាយភ្លេចគិតឬក៏អាចធ្វើឲ្យបាត់អស់ លបងមិនទុកចិត្តខ្ញុំហ៎ ទុកចិត្តមុនពេលធ្វើដំណើរចាំជើងឲ្យ ស្អែកលបងទៅហើយតា ចាំផ្សាយចាំឲ្យ លបងស៊ុយទិញសបុតទូកហើយស្អែកម៉ោង10ណេះលុយអាប់10យន់ យកទុកទៅកុំចាយខ្ជះខ្ជាយ លបងស៊ុយមិនចង់ឲ្យលបងទៅទេ ឯងឈួតទេហ៎កុំមកនិយាយបែបហ្នឹង បងមិនគិតខ្លះទេហ៎ មនុស្សប្រុសកុំរឿងច្រើនបានទេ មិនមែនខ្ញុំទេជាស៊ីយ៉ូមិនក៏មិនទៅលាគេផងទៅ មនុស្សប្រុសជាងធ្វើការធំរឿងផ្ទាល់ខ្លួនទុកម្លាយសិនទៅ ខ្លាចជួបហើយចិត្តទុនទេដឹង និយាយស្អីកុំនិយាយច្រើនឯងនិយាយច្រើនទៅហើយ អាស៊ុយហ៎ អាស៊ុយប៉ូលីសមករក លបងជឿមករកទេដឹង មកក៏មកទៅធ្វើដូចផ្ញើផ្អើលទៅកើតចេញទៅមើលទៅ អាស៊ុយប៉ូលីសមករកទៀតហើយលើកនេះឯងទៅធ្វើស្អីទៀតហើយ ធម្មតាមិនដែលមករកទេចាំបាច់នាំគ្នាមកច្រើនធ្វើអី ជិនមូស៊ុយអាចយករបស់នេះទៅប្រចាំមែនទេ បន្តនីលកាអ្នកណាមានលុយក៏ទិញបានខ្ញុំមិនដែលឃើញទេអាពេលអ្នកធ្លាប់ឃើញទេ ខ្ញុំក៏មិនដែលឃើញដែរ បែបសម្ដែងល្ខោនទេម្ចាស់ហាងប្រាប់ថាជីនមូស៊ុយនឹងយកទៅបញ្ចាំផ្ទាល់ហ្មង អត់ឈួតមែនក្រែងថាមិននិយាយហ៎ ហើយដូចចាំបាច់ខ្លាចបញ្ចាំក៏ខុសច្បាប់ដែរ បញ្ចាំមិនខុសច្បាប់ទេតែយើងសង្ស័យថាឯងធ្វើខុសធ្ងន់ជាងនេះ ខុសធ្ងន់អីច្រើនណាស់គ្រាន់តែលួចអីវ៉ាន់ប៉ុណ្ណឹងសោះនឹងធ្ងន់ជាងលួចទៀតគឺសម្រាប់មនុស្ស ហើយនិយាយស្អីអ្នកណាសម្រាប់មនុស្សម្ ចាស់នីលកានេះឈ្មោះថាជ្រីបព្រឹកមិញមានមនុស្សឃើញសាកសពគេទើបសង្ស័យថាឯងពាក់ព័ន្ធនឹងរឿងក្តីឃាតកម្មត្រូវនាំទៅសាកសួរនៅប៉ុស្តិ៍ប៉ូលីស
ខ្ញុំមិនបានសម្លាប់អ្នកណាពួកឯងមកប្រាប់ខ្ញុំទើបដឹងតែឈ្មោះគេមនុស្សមិនដែលស្គាល់គ្នាផងហេតុអីសម្លាប់ ចុះហេតុអីនីលកាគេនៅជាមួយឯងទៅវិញ ខ្ញុំឃើញនាឡិកាថ្លៃចង់បានកញ្ឆប់មកទៅ តែប៉ុណ្្នឹងទេ ធ្វើបាបគេតិចតួច ធ្វើបាបដោយប្រើអ្វី ដំបងអ្វីដែលជើងប៉ុណ្ណោះមិនត្រូវកន្លែងផ្សេងមិននឹងគេស្លាប់បានទៅខ្ញុំមិនដឹងថាគេស្លាប់ដោយរបៀបណាទេតែខ្ញុំមិនបានសម្លាប់គេទេគ្រាន់តែពីធ្វើបាបគេ ហេតុអីយើងត្រូវជឿឯងដែលស្លាប់ជាជនបរទេសដឹងទេថាជារឿងធំប៉ុណ្ណាឋានៈលើកបញ្ជាថាត្រូវចាប់ជនល្មើសឲ្យបានលោកអធិការចង់សួរចម្លើយដល់ផ្ទាល់ជីនមូស៊ុយឯងគឺជាជនសង្ស័យតែម្នាក់គត់លើកនេះឯងចង់គេចទៅណាក៏វាមិនផុតដែរ ស្ដាប់ឮទេនេះមិនមែនជារឿងតូចតាចទេឯងកំពុងតែខ្លាចជាឃាតករមានទោសប្រហារជីវិត តែជឿយើងជាមួយនឹងគ្នាជួបមកហើយឯងមិនចោទប្រកាន់ខ្ញុំចង់បានស្នាដៃទេ បើឯងមិនធ្វើពុតខ្ញុំមិននៅខាងឯងទេបើចង់ឲ្យខ្ញុំជឿឯងឆាប់និយាយការពិតចេញភ្លាមមក ជីនមូស៊ុយហេតុអីឯងត្រូវសម្លាប់គេ អត់ទេខ្ញុំត្រូវគេចោទប្រកាន់ខ្ញុំគ្រាន់តែធ្វើបាបគេប៉ុណ្ណោះ ហើយអ្នកណាជួលឯងទៅធ្វើបាបគេ ឲ្យនេះជ័យខ្ញុំមិនធ្វើដាច់ខាត តើជីវិតឯងសំខាន់ឬពាក្យសច្ចៈសំខាន់ជាង លើសៀ ស្ដាប់មិនច្បាស់ទេនិយាយខ្លាំងមើល លើសៀ គិតហើយថាគេ គេជួលលុយឯងប្រមាណ 100ជាន់ គេឲ្យថ្លៃយ៉ាងនេះអមិនក៏លួចនីលកាគេទៀតអញ្ចឹង ចង់បានផតតាមែនទេលុយនេះទើបតែជួយចេញមកថ្មី ខ្លាចគេដឹងលុយនេះយកទុកធ្វើផតតាំងយើងនឹងរក្សាទុកសិនយល់ទេ លោកយកទៅយ៉ាងម៉េចបានលុយនេះខ្ញុំទុកឲ្យស៊ីយ៉ូទេ រងពីខ្លួនឯងសិនទៅ ចង់តែជឿឯងស្គាល់ចរិតខ្ញុំច្បាស់ហើយបើធ្វើពេលនេះខ្ញុំព្រមទទួលឯងជឿខ្ញុំទេ ខ្ញុំជឿឯងក៏អត់ប្រយោជន៍ដែរឯងជាជនសង្ស័យតែម្នាក់គត់ហើយអ្នកស្លាប់គឺជាជនបរទេស សរសេរគ្រប់យ៉ាងឲ្យបានច្បាស់ទៅបាន បងជើបងទី5យ៉ាងម៉េចហើយអាពៀនប្រាប់ថាបងចាប់គាត់មកពីបទសម្លាប់មនុស្សបងកុំលេងសើចបែបនេះបានទេ យើងនៅប្តឹងជីនមូស៊ុយពីបទឃាតកម្មជនបរទេសឈ្មោះជ្រីប ច្បាស់ជាមានការយល់ច្រឡំគាត់មិនសម្លាប់មនុស្សទេបងជើបងក៏ស្គាល់ចរិតគាត់ច្បាស់ដែរគាត់មិនមែនជាមនុស្សអាក្រក់អញ្ចឹងទេបងជើស៊ើបឲ្យច្បាស់សិនបានទេបងទី5មិនសម្លាប់មនុស្សទេ ច្រើនណាស់គ្រាន់តែធ្វើបាបគាត់មិនសម្លាប់នរណាទេ មែន ពួកលោកកំពុងចោទប្រកាន់មនុស្សល្អ តាជឺឯងត្រូវស៊ើបឲ្យច្បាស់កុំចាត់ប្រកាន់ផ្ដេសផ្ដាស់បែបនេះ លោកយាយខ្ញុំក៏ចង់ស៊ើបឲ្យដឹងដែរប៉ុន្តែពេលនេះថ្នាក់លើឲ្យដាក់សម្ពាធឲ្យប្តឹងរឿងនេះឆាប់ខ្ញុំក៏ហាមមិនបាន បាបទនេះល្មើសពិនមានទោសយ៉ាងម៉េចដែរប ទល្មើសនេះពិតត្រូវប្រហារជីវិត អា ប្រហារជីវិតទេ មិនក៏អញ្ចឹង លោកយាយ មិនក៏អញ្ចឹង លោកយាយខ្ញុំចង់ជួបបងទី5បន្តិចបងជើជួយនាំផ្លូវផងបានទេ ខ្ញុំជួយនាំទៅបានតែគេប្រាប់ថាគេមិនចង់ជួបនាងទេ ហេតុអីទៅ កុំសួរពីមូលហេតុអីពេលនេះត្រូវរកវិធីជួយគេសិនទៅបានបើរឿងដល់សាវនាកាសយើងមានវិធីអ្វីទៅស៊ូជាមួយគេទៅ តើរកអ្នកប្រុសចង់គាត់អាចជួយយើងបាន អ្នកនាងជឹងមករកលោកចុងមែនទី មែនហើយមានការសំខាន់ចង់ជួបអ្នកប្រុសបន្តិច លោកចុងជាប់ប្រជុំអាចត្រូវចាំបន្តិចហើយ ត្រូវចាំយូរទេពួកយើងមានការបន្ទាន់ពិតមែន កុំផ្ទះសារពេកអីពួកយើងអាចចាំគាត់បាន អ្នកប្រុសធំសូមជួយបងទី5ផង ក្រោកសិនមកមានអីកើតឡើង អ្នកប្រុសធំពេលនេះមានតែអ្នកប្រុសទេទើបអាចជួយគេបានអាណិតពួកយើងផងទៅ គេប្រាប់ថាមិនស្គាល់អ្នកស្រាប់អញ្ចឹង បងទី5មិនដែលកុហកទេ មិនមែនថាខ្ញុំមិនជឿតែត្រូវដឹងលម្អិតទើបអាចជួយបាន ខ្ញុំសួរហើយគេប្រាប់ថាធ្វើការដើម្បីលុយមិនដែលស្គាល់អ្នកស្លាប់តើសម្រាប់គេធ្វើអីអាចជាការជ្រុលដៃសម្រាប់ទេដឹង យើងបានតម្រុយមកតិចមិនអាចសន្និដ្ឋានបានច្រើននោះទេ បើលុយសៀព្រមធ្វើជាសាក្សីឲ្យយើងថាជាអ្នកជួលអាស៊ុយឲ្យធ្វើការនេះអាចរួចផុតពីការចោទប្រកាន់ដែរទេ មែននេះអាចធ្វើសាក្សីបានតែមុនទៅរកគេខ្ញុំចង់ជួបមូស៊ុយ
ឲ្យគេរៀបរាប់ហេតុការណ៍ដែលបានកើតឡើងសិន អ្នកប្រុសលោកព្រមជួយគាត់ដែរទេ ខ្ញុំប្រកាសជាត្រូវជួយតាមមិនដឹងថាគេព្រមជួយឬមួយក៏អត់ ជីនបុសុយមានមនុស្សមករកជីននៅប្រុស អរគុណខ្ញុំមិនចង់ជួបលោកទេឃាតកម្មគឺជារឿងធំបើគ្មានមេធាវីជួយឯងច្បាស់ជាពិបាកមិនប្រាប់ក្រាំងថាស៊ីចូលទៅរកលោកដែរអញ្ចឹងតាជឿឲ្យមើលពីចម្លើយឯងរឿងក្តីនេះមិនមែនស្រួលនោះទេខ្ញុំគ្មានលទ្ធភាពជួលមេធាវីដូចជាលោកទេអញ្ចឹងទៅវិញទៅជីនមកស៊ុយខ្ញុំដឹងថាឯងប្រកាន់កិត្តិយសមិនចង់ជាពាក់គុណគេបើការចោទប្រកាន់នេះខ្លាចជាការពិតនោះឯងច្បាស់ជាត្រូវប្រហារជីវិតខ្ញុំមិនបានធ្វើខុសខ្ញុំខុសតែកើតមកក្របើពេលនេះអ្នកស្លាប់មិនមែនបារាំងហើយខ្ញុំក៏មិនមែនជាអ្នកលេងខ្ញុំមិនចាំបាច់មកនិយាយជាមួយលោកហើយក៏មិនចាំបាច់ខ្លាចជាពពែសំណាប់មនុស្សឬមួយក៏អត់នោះមិនមែនអាចនិយាយខ្លួនឯងបានតែពឹងលើផតាំងក្នុងនាមជាមេធាវីសូមឲ្យជួយខ្ញុំនឹងលើកមន្ទិលឲ្យលោកខ្ញុំក៏ត្រូវអរគុណលោកដែរមែនទេខ្ញុំជឿណាស់ត្រូវឲ្យលោកមកជួយហ៎បើមិនចូលមកស៊ីយោលោកព្រមជួយហ៎ក្នុងនាមជាមេធាវីខ្ញុំចង់ឃើញអ្នកធ្វើខុសទទួលទោសបើសិនជាមនុស្សល្អខ្ញុំមិនចង់ឲ្យមានការចោទប្រកាន់អ្នកមានគឺអ្នកមានហើយនេះជាដូចមានគូបំណងណាស់អញ្ចឹងជិនមកស៊ុយខ្ញុំដឹងថាជាមនុស្សដែលមិនខ្លាចអ្វីប៉ុន្តែធ្លាប់គិតពីមនុស្សជុំវិញខ្លួនស៊ីយោហានឹងជ័យគឺសុទ្ធតែបារម្ភពីឯងនៅមានចង់តាជឿដែលស្វាស្វែងជួយឯងថែមទៀតចំណែកឯងមិនព្រមធ្វើអ្វីគិតតែពីមួម៉ៅហើយក៏មិនព្រមសុខក្តីទៀតបើឯងមិនសហការខ្ញុំមិនអាចជួយឯងបានទេមែនហើយមានអ្វីផ្ដែផ្ដាំដល់ស៊ីជូហើយនឹងលោកជ័យយងតាជឿដែរទេបើគ្មានខ្ញុំទៅសិនហើយតែជឿថាស៊ីជូគឺច្បាស់ជាខកបំណងលោកជួយខ្ញុំបានពិតមែនទេបើព្រមឲ្យខ្ញុំជួយប្រកាសជាមានឱកាសខ្ញុំគ្រាន់តែវិយអាបារាំងនោះតិចតួចហើយក៏ឆក់យកបន្តោនីលកាមកមិនបានសម្រាប់គឺទេមិនដឹងហេតុដែលបានជាគឺស្លាប់ជួនកាលអាចជប់សត្រូវឃើញរបួសទើបវាបន្ថែមបែបនឹងក៏អាចទៅរួចជាការសន្និដ្ឋានមួយបែបសាគិតមើលថានៅពេលនោះមានអ្នកណាដើរកាត់ទេមុនធ្វើការក៏ត្រូវចាំឱកាសគ្មានមនុស្សដែរមិនចឹងច្បាស់ជាត្រូវគេវាយស្លាប់ពេលកាត់ហេតុជាពេលជប់ផ្លូវស្ងាត់តែក៏ត្រូវមានមនុស្សដើរខ្លាចដែរសាគិតមើលទៅថាមានអ្នកណានៅជិតនោះទេព្រោះអ្នកនេះទី1អាចជាជនល្មើសទី2អាចបញ្ជាក់បានថាឯងមិនមែនជាជនល្មើសណាដឹងទេមានអារម្មណ៍ថាដូចជាមានមនុស្សពីរនាក់ដើរកាត់ចាំមកគេបានទេឈួតទេអីខ្ញុំខ្លាចត្រូវគេស្គាល់ខ្ញុំមិនហ៊ានមើលមុខអ្នកណាទេដឹងទេសុំទោសមកខ្ញុំគឺរល់បន្តិចគេមានលក្ខណៈសម្គាល់ទេសុំគិតមើលសិនជាបារាំងម្នាក់ហើយចាំបានថានៅលើមុខគេមានប្រជ្រួយធំមួយជនបរទេសទៀតហើយបើគេឲ្យចម្លើយក៏អាចជួយបានដែរចាំខ្ញុំឲ្យពលិមកគូរូបព្រៀងគេរែងលុយអាចជួយបានផលពិតមែនជួយខ្ញុំចុះខ្ញុំចង់ឲ្យពលិមកសាកសួរឯងម្ដងទៀតមែនហើយឯងចង់ជួបស៊ីយ៉ូដែរទេគេចង់ជួបឯងខ្លាំងណាស់ដឹងទេគេរែងលុយប្រាប់ថាជួយខ្ញុំលៀងមន្ទិលបានមិនអញ្ចឹងហ៎ប្រាប់គេឲ្យចាំខ្ញុំនៅខាងក្រៅទៅបើបានតម្រូវឯនោះចាំខ្ញុំប្រាប់លោកចុះអរគុណហើយជប់និយាយទៀតទៅសុភាសិតពោលថាស្លាប់ប្រសើរជាងឡើងសវនាការយ៉ាងណាក៏ខ្ញុំមិនអោយ
មេធាវីសួរពីនេះពីនោះដែរ លបងសៀមានតែលបងទេដែលអាចជួយមួយស៊ុយបានជួយតែទៅ លបងសៀម៉ូស៊ុយធ្វើកាយលបងច្រើនឆ្នាំហើយលបងដាក់ចិត្តឲ្យគេទទួលទោសហ៎ ប៉ិតមែនហើយសម្រាប់មនុស្សនឹងត្រូវព្យួរកលបងស៊ីទុកថាមេត្តាផងជួយបងទី5ផងតែ វាជាកូនចៅខ្ញុំបើអាចជួយបានគិតថាខ្ញុំមិនចង់ជួយអីប៉ុន្តែខ្ញុំមិនដឹងអីសោះឲ្យខ្ញុំជួយអាម៉េចទៅតែលបងស៊ុយប្រាប់ថាលបងជាអ្នកប្រើគាត់ឲ្យទៅបដៅបរាំងម្នាក់នោះហើយឯងក៏ជឿគេអញ្ចឹងហ៎ឯងបានលឺយើងប្រើគេដែរទៀតហ៎ ខ្ញុំដឹងថារឿងនេះលោកគឺជាឈ្មោះកណ្ដាលបើព្រមប្រាប់ថាអ្នកណាបញ្ជាលោកក៏រួចខ្លួន ប្រាប់ឲ្យថាខ្ញុំមិនដឹងអ្វីទាំងអស់ឈប់មករំខានខ្ញុំទៀតទៅលោកដឹងទេយើងគ្រាន់តែមកសុំឲ្យលោកជួយធ្វើជាសាក្សីបើលោកបដិសេធយើងនឹងប្តឹងថាលោកមិនសហការបើគ្រាន់បើមកចាប់ខ្ញុំទៅខ្ញុំមិនដឹងគឺមិនដឹង លបងស៊ីទុកថាធ្វើបងជួយបងទី5ផងទៅបើមិនជួយគាត់ទេគាត់ប្រកាសជាត្រូវស្លាប់ អើយកុំគិតថាយើងមិនហ៊ានធ្វើបាបមនុស្សស្រីឆាប់ចេញទៅបើធ្វើឲ្យយើងខឹងអ្នកណាក៏យើងមិនយល់មុខដែរ ស៊ីយ៉ូកុំវល់គេអីទោះបីជាគេមិនធ្វើសាស័យក៏ខ្ញុំមានមធ្យោបាយដែរ ចិត្តអាក្រក់បែបនេះមូស៊ុយមិនគួរជួយធ្វើការឲ្យទេ តទៅ ហៀស៊ីមិនជួយគេពិតមែនទេ គិតថាយើងមិនចង់ជួយគេមែនទេតែបើជួយវានឹងប៉ះពាល់ដល់លបងធំបើគាត់ដឹងថាយើងក្បត់គាត់មិនទុកយើងទេដែលយើងមិននៅជាមួយកូនព្រោះខ្លាចមានរឿងអីកើតឡើងកូនក៏ពិបាកជាមួយលើកនេះទុកថាស៊ុយវាល្ងងចុះជាគ្រោះរបស់វា ទោះមើលតម្រានេះដល់ចប់ក៏មិនឃើញអ្វីដែលត្រូវការដែរ លោកប៉ា មិនដឹងថាគួរសរសើរឯងទេឬក៏ជេរឯងចូលចិត្តទទួលរឿងក្តីពិបាកថែមទាំងមិនបានលុយទៀតជួយអ្នកក្រក៏ល្អដែរតែត្រូវមើលថាគេសមនឹងឲ្យយើងជួយដែរទេ គ្រប់គ្នាគឺមានសិទ្ធិស្មើគ្នាបើតឡាការមិនទាន់សម្រេចយើងមិនគួរគិតថាគឺជាអ្នកខុស ទោះជាស៊ូមិនឈ្នះក៏ឯងត្រូវទទួលដែរប៉ាធ្លាប់ប្រាប់ច្រើនដងហើយកុំធ្វើការដោយអារម្មណ៍ ខ្ញុំចង់ជួយជិនម៉ូស៊ុយលៀងមិនទិលពិតមែនប៉ុន្តែមិនមែនទៅដល់ស៊ូទេខ្ញុំជាជាងពិភាក្សារឿងក្តីនេះសារភាពថាពិបាករកផតាំងនៅក្នុងការជួយតែមិនទិលនេះប៉ូលីសក៏គ្មានផតាំងគ្រប់គ្រាន់ចាប់កំហុសគេដែរណាលោកប៉ាជាដំបូងដែលប៉ូលីសសង្ស័យជិនម៉ូស៊ុយជាប់ពាក់ព័ន្ធព្រោះគេបានជោគបន្តោងនាឡិកាអ្នកស្លាប់យកទៅបញ្ចាំទើបចាប់ខ្លួនគេទៅស៊ូចម្លើយតែពីចម្លើយរបស់ជិនម៉ូស៊ុយ លើសៀគឺជាអ្នកជួលគេឲ្យទៅធ្វើបាបអ្នកស្លាប់ទាំងដែលមិនធ្លាប់ស្គាល់គ្នាមកពីមុនដូច្នេះគ្មានកម្លាំងជំរុញនៅក្នុងការសម្លាប់មនុស្ស តែអាចទៅរួចថាគេប្រើកម្លាំងជ្រុលដល់ធ្វើឲ្យម្ខាងទៀតស្លាប់ក៏ថាបាន ជិនម៉ូស៊ុយវាទាត់ថាតាំងពីតូចមកស៊ាំជាមួយនឹងការងារប្រភេទបែបនេះតាមបទពិសោធន៍កន្លងមកគួរតែដឹងពីភាពធ្ងន់ស្រាលព្រោះរកស៊ីដល់ប្រើដៃជើងមិននឹងអាចជ្រុលទៅសម្លាប់មនុស្សស្រួលៗគេថែមទាំងប្រាប់ថាក្រោយបដៅអ្នកស្លាប់ហើយនោះ អ្នកស្លាប់ស្រែកថាឈឺបានន័យថាគេនៅដឹងខ្លួនបានន័យថាអ្នកសម្លាប់ជាម្នាក់ទៀតមិនមែនជាគេ អ្នកណាបញ្ជាក់បានថាជីនម៉ូស៊ុយនិយាយពិតឬអត់ ជនជាតិចិននិងបរទេសដែលកាត់គូរូបពីងរួចហើយប៉ុន្តែនៅតែមិនទាន់តាក់ទងគេបាន តែនិយាយនឹងហើយ តែប៉ូលីសក៏គ្មានសារសេបញ្ជាក់ថាគេកុហកដែរណាលោកប៉ាការសង្ស័យមានប្រយោជន៍ដល់ជនជាប់ចោតច្រើនជាងខ្ញុំគិតថានៅអាចស៊ូបាន ឯងនិយាយមានហេតុផលតាមដែលប៉ាស្ដាប់មើលទៅដើមចោតនិងចុងចោតមានសង្ឃឹម50 តែមើលថាក្រុមសម្រាប់ជឿទៅលើជីនម៉ូស៊ុយទេតែប៉ាគិតថាវាពិបាក ព្រោះគេគឺជាអ្នកលេង ព្រោះអ្នកស្លាប់ជាជនបរទេសហើយជីនម៉ូស៊ុយគឺជាអ្នកណាចំណុចនេះក៏ត្រូវចាញ់ព្រៀបបើសិនជាប៉ាជាក្រុមសម្រាប់យ៉ាងណាក៏ប៉ាមិនជឿដែរ ប៉ាធ្លាប់មានទំនាស់ជាមួយគេទើបអកតេជាការផ្ទាល់ខ្លួនលោកប៉ាសាកបិទភ្នែកសិនទៅ នៅចាំមុខមាត់ការពីក្មេងខ្ញុំទេ សតថតគូឲ្យស្រឡាញ់មុខមាត់គូឲ្យស្រឡាញ់ ឧបមាឲ្យគិតថា
ខ្ញុំមិនមែនកូនប៉ាតែជាក្មេងដែលកំព្រាឪពុកម្ដាយតាំងពីតូចត្រូវបញ្ជូនទៅធ្វើការដោយទីសកលធ្វើការធ្ងន់លើអាយុកូនក្មេងជាង10នាក់នៅប្រជិតគ្នានៅក្នុងបន្ទប់តែមួយញ៉ាំក៏មិនឆ្អែតគ្មានខោអាវស្លៀកពាក់លើគេប្រាប់ថាហុងកុងមានឱកាសរកលុយបានច្រើនក៏ប៉ុន្តែខ្ញុំគ្មានលុយមិនដែលបានទៅរៀនគ្មានបណ្ដាញគ្មានផ្ទះឲ្យនៅនោះគឺបានន័យថាឱកាសមិនមែនជារបស់ខ្ញុំដឹងថាមនុស្សគ្រប់គ្នាស្អប់ពើម្នាក់លេងប៉ុន្តែខ្ញុំមិនចង់ធ្វើក្មេងកំព្រាខ្ញុំចង់ទៅរៀនសូត្រខ្ញុំចង់ធ្វើជាមីទ្វីដែរតែគួរឲ្យស្ដាយខ្ញុំសំណាងមិនល្អដល់ម្លឹងម្ចាស់គូដែលអាចធ្វើបានគឺត្រូវពឹងលើខ្លួនឯងខ្ញុំដឹងថាក្នុងខ្សែភ្នែកអ្នកផ្សេងអ្នកលេងសឹងតែរត់ចំណុចល្អមិនបានប៉ុន្តែមិនមែនអ្នកលេងគឺសុទ្ធតែអាក្រក់ទេពួកគេក៏ចេះស្រឡាញ់ចេះព្រួយបារម្ភពីមនុស្សនៅក្បែរខ្លួនយើងក៏មកកាត់ទោសគេអីព្រោះជាតិកំណើតផ្ដល់ភាពយុត្តិធម៌ឲ្យគេខ្លះទៅឯងចង់ប្រាំងសម្លេងទាំងនេះជាយុទ្ធសាស្ត្រក្នុងការកាត់ក្តីមែនទេលោកប៉ាមានអ្វីចង់និយាយទេគ្មានចង់និយាយទៀតទេខ្ញុំចង់ស្ដាប់យោបល់ប៉ាបើពេលនេះជាប៉ានឹងមិនទទួលរឿងក្តីនេះទេហើយព្រោះថាមិនចូលចិត្តធ្វើអ្វីដែលមិនជឿជាក់តែបើឯងទទួលយកមកហើយប៉ាក៏ចង់ដឹងលទ្ធផលដូចគ្នាដែរប៉ាជឿជាក់លើខ្ញុំតាំងពីដើមមកប៉ាគិតថាឯងចិត្តទន់ពេកតែលើកនេះឯងអាចបានប្រើចំណេះដឹងធ្វើជាអាវុធសំខាន់មើលតាមរឿងនេះឯងមើងបាត់ច្រើនចាស់ទុំជាងមុនមិនស្ដាយទេដែលប៉ាខំបដៅមកច្រើនឆ្នាំមកនេះឆាល់ប៉ាពេញចិត្តដែលឯងជាអ្នកច្បាប់ដ៏ល្អអរគុណហើយម្នេះស្អែកឡើងសាវនាការហើយស្រាប់គឺជើងមិនបានធ្វើមិនគឺមិនកុំចង់មកបង្វែងកាលពីក្មេងយើងចូលចិត្តដណ្ដើមនំសណ្តែកក្រហមដែលលោកយាយធ្វើដល់ថ្នាក់ដាល់គ្នាម្ចាស់នេះលោកយាយធ្វើយ៉ាងផ្ចិតផ្ចង់ដាក់សណ្តែកក្រហមយ៉ាងច្រើនខ្ញុំលើកឲ្យឯងទាំងអស់មិនដណ្ដើមឯងទេផ្ដាំមកគុណលោកជ័យនៅមានសៀយោទៀតគេក៏ជួយធ្វើដែរតាមពិតទៅគេចង់មកដែរតែខ្លាចឯងមិនចង់ជួបមុខគេខ្ញុំនឹកគេស្ទើរតែខ្យល់ស្លាប់ហើយតែមិនចង់ឲ្យគេឃើញជើងធ្លាក់ខ្លួនបែបហ្នឹងឡើយជើងត្រូវតែផុតទោសហើយចេញទៅឲ្យបានល្អយើងមិនចង់ទៅសៀងហៃយើងចង់នៅមើលថែពួកគេមិនបាច់មកប្រាប់យើងទេបើចង់និយាយជាមួយសៀយោទៅល្អជាងតាជឿឯងជឿយើងទេយើងជឿបើយើងប្រាប់ឯងថាព្រះអាទិត្យរះពីទិសខាងលិចបើសិនជាឯងនិយាយពិតយើងក៏ជឿឯងគេជឿថាបងប្អូនធ្វើបានតែមួយជាតិតែមិនដឹងថាជាតិណាយើងក៏សុំធ្វើជាបងប្អូននឹងឯងទៀតតែត្រូវចាំទុកថាឯងមិនបាននៅម្នាក់ឯងទេនៅមានយើងសៀយោលោកយាយហ
ហើយនឹងសៀយូដែលនៅចាំឯងចេញទៅវិញទៀត យើងដឹងយើងផ្ញើឲ្យជួយមើលថែពួកគាត់សិនបើផុតទោសពិតមែនយើងមិនធ្វើជាអ្នកលេងទៀតទេយើងនឹងកែខ្លួនធ្វើជាមនុស្សល្អចង់តាជឿឯងជុំមែនទេមិនក៏ចិត្តអន់ម្លេះក្រែងថាជាកូនប្រុសដើមទុំ5ហាត់មិនអញ្ចឹងមិនបានជាចិត្តអន់ដូចជាមនុស្សស្រីអញ្ចឹង សោកយើងមែនទេ គេងាត់បាត់ជើងផងហ៎ហូប ឯង ទៅ ហូបដែរទៅ ហូបទៅហូបទៅ ឯងនឹងឲ្យហូបទៅដាក់ហូប នំលោកជ័យគឺពិតជាឆ្ងាញ់មែនតែគួរឲ្យស្ដាយខ្ញុំលែងបានហូបទៀតហើយ กินบุซุย នេះមិនមែនជាពេលសួរសុខទុក្ខយើងលួចចូលមក ឯងក៏ជិនបុซุយ យើងស្គាល់គ្នាមែនទេ ឯងមិនស្គាល់ខ្ញុំទេតែខ្ញុំស្គាល់ឯង សូមទោសខ្ញុំភ្លេចគោះទ្វារ មិនអីទេមានការអី បានតម្រុយរឿងជ្រាបអាចជួយរឿងក្តីបានខ្លះ មុនស្លាប់ធ្លាប់មានទំនាស់ជាមួយអ្នកណាដែរអត់ហើយមុនស្លាប់បានទៅជួបជាមួយអ្នកណាខ្លះ ខ្ញុំមិនមែនជាប៉ូលីសហើយក៏ជាមេធាវីជនល្មើសសម្រាប់ប្តីគេទៀតតើអ្នកណាគេព្រមនិយាយដែរទៅ ប៉ុន្តែរបស់ដែលបានមកគឺរូបថតទាំងអស់នេះ អ្នកណាជាណៃលោក បានមកពីប្រពន្ធអ្នកស្លាប់ដែលឈ្មោះថាជ្រាបនោះដំបងគេមិនព្រមនិយាយនោះទេទើបខ្ញុំយកលេសសុំចូលបន្ទប់ទឹកឃើញគេភ្លេចខ្លួនទើបខ្ញុំខ្ចីរូបមកមើល ខ្ចី ចំពោះប្រុសម្នាក់នេះមុខមាត់ដូចជាប្រហែល មុខមាត់ស្តៀងនឹងរូបព្រាងហើយធ្លាប់ទៅកន្លែងកាត់ហេតុគឺជាអ្នកណាប្រាប់បាននេះ ប្រពន្ធលោកជ្រាបប្រាប់ថាជាមិត្តរបស់ស្វាមីគេតែមិនសូវស្គាល់ ហើយគឺជាប់ពាក់ព័ន្ធស្អីជាមួយនឹងរឿងក្តី ជិតដល់ពេលឡើងតុលាការហើយគ្មានពេលស៊ើបបន្តទៀតទេ មិនអីទេយើងចូលរូបថតទៅជាមួយក្រែងលោកអាចប្រើជាផតតាំងសុំពេលពីតុលាការបន្តិច ជិនបុซุយមានមនុស្សមកមើលឯង អ្នកប្រជុំប្រាប់ថាឡើងសវនកម្មត្រូវស្លៀកពាក់ឲ្យស្អាតដើម្បីឲ្យចៅក្រមលោកមេត្តាតើខ្ញុំយកខោអាវមកឲ្យបង ស៊ីយោ បងប្រាប់ថាមិនចង់ជួបខ្ញុំគិតថាបងធុញទ្រាន់នឹងខ្ញុំ អត់ទេបងមិនដែលធុញទ្រាន់អូនមិនដែលដាច់ខាត់ កុំតែបានបងជួយខ្ញុំប្រហែលត្រូវស្លាប់តាមចិញ្ចើមថ្នល់ហើយព្រោះទេវតាលោកអាណិតខ្ញុំទើបឲ្យមកជួបបង ជុំនិយាយទៅ ខ្ញុំទុកបងជាសាច់ញាតិមករហូតមួយជីវិតនេះ
គ្មានអ្នកណាជំនួសបងក្នុងខ្សែភ្នែកខ្ញុំបានទេ បានហើយ បងកុំតើសៀងហៃចោលខ្ញុំបានទេខ្ញុំចង់ឲ្យបងនៅទីនេះថែទាំខ្ញុំហើយនឹងការពារខ្ញុំដឹងថាខ្ញុំអាត្មានិយមទោះជាបងប្អូនបង្កើនក៏មិនអាចនៅជាមួយគ្នាមួយជីវិតបានទម្រាំអីយើងមិនមែនជាបងប្អូនបង្កើន ប្រាប់ថាជុំនិយាយទៅហេតុអីបងមិនមែនជាចង់ឈីសឹងហេតុអីពូជើងកាត់មកក្រហេតុអីពូជើងត្រូវលំបាកវេទនាតែពូអ្នកមានសោយសុខញ៉ាំឆ្ងាញ់គីស្រួលបើសិនជាពេលនេះបងមានលុយបងមានមុខមាត់បងមិនចាំបាច់ជាប់គុកឡើងសវនាការបងមានលុយច្រើនក៏បានថែមទាំងអូនហើយនឹងស៊ីយ៉ូរស់នៅជាមួយលោកជ័យនិងតាជឺមិនចាំបាច់ដូចជាពេលនេះដូចជាមនុស្សកំពុងជិតស្លាប់ បងទី5និយាយអី ជីវិតមិនទាន់ស្លាប់ត្រូវឬបំរាស់ដែលសំខាន់ជាងនេះបើមានចិត្តមុខបងសុំកាត់មកជាគូអ្នកមានក ុំនិយាយទៀតបានទេបងប្រកាសជាត្រូវគេដោះលែង នឹងងមែនក្រែងអូនជួយចាក់លឿងមេទ្វីចុងបើគេព្រមជួយពិតមែនបងអាចឈ្នះក្តីក៏ថាបានពួកខ្លួនឯងមកយើងធ្វើខ្លួនឯងហើយទោះជាការសន្យាមិនថាអនាគតមានអីកើតឡើងពេលដែលពួកយើងនៅលើមេឃមើលព្រះច័ន្ទលើមេឃបងនៅតែជាបងទី5របស់អូនហើយអូនជាអូនទី10របស់បងឡោះទេ គោរពតុលាការ រឿងក្តី AKL R35 លោកជាចុងចោតជីនម៉ូស៊ុយពិតឬអត់លោកនិយាយទៅ ពិតមែន The accused, Kam Mok Soy, is indicted in the murder of an Englishman. ចុងចោតជីនម៉ូស៊ុយត្រូវបានប្តឹងថានៅថ្ងៃ15ខែនេះបានសម្លាប់ប្រុសជនជាតិអង់គ្លេសនៅវិថីផៅថៃមានឈ្មោះថា Steven Jrip Johnson ខ្ញុំព្រមទទួល បងទី5មិនទាន់បានសវនកម្មផងហេតុអីព្រមទទួល មិនចាំបាច់សួរទៀតទេខ្ញុំជាអ្នកធ្វើខ្ញុំសារភាព ឯងគឺគិតម៉ូស៊ុយ យើងស្គាល់គ្នាមែនទេ ឯងមិនស្គាល់ខ្ញុំទេតែខ្ញុំស្គាល់ឯង ចុះយ៉ាងម៉េច មិនពិបាកទេស្អែកឡើងសវនាការព្រមទទួលកំហុសទៅ សម្រាប់នោះទៅប្រហារជីវិតឲ្យខ្ញុំលើជីវិតឲ្យលោកឯងលោកមានលទ្ធភាពទិញទេ ចង់បានប្រមាណយើងក៏ព្រមឲ្យដែរ ឈួតមែនជីវិតខ្ញុំប៉ុន្មានក៏មិនអាចទិញបានដែរ បើជីវិតសៀវយើងជាមួយនឹងប្អូនយ៉ងតាជឺហើយនឹងលោកយាយគឺថាមានតម្លៃប្រមាណទៅ បាច់ហ៊ានប៉ះពាល់គេចេញទៅពីណាជឹងមិនទុកឯងនោះទេ ឯងគិតថាអាចចេញទៅបានអីអ្នកស្លាប់ជាបារាំងចៅក្រមក៏ជាបារាំងឯងគិតថាអាចបានផុតទោសអី ចុះជីសិនប្រាប់ថានឹងជួយយើង ឯងកុំល្ងងពេកឯងមិនបានចេញទៅទេដែលសំខាន់កុំធ្វើឲ្យលបងស៊ីពិបាកអី ហេតុអីត្រូវជាយើងអត់បានសម្រាប់ហេតុអីក៏យើងទទួលទោស និយាយរួមជីវិតឯងម្នាក់ដូចជាមនុស្សទាំងផ្ទះអញ្ចឹង
គិតយ៉ាងណាក៏សមនឹងតម្លៃដែរ ចង់ស្លាប់ឯងបានជាមកពាំងមុខឡាន ស៊ីអើយ ឆ្មាំកងខ្ញុំសុំនិយាយជាមួយបងទី5បន្តិចសុំវ បែប ង នេះខុសច្បាប់ហើយឆាប់ចេញទៅ បងប្រុសសុំមេត្តាផងឲ្យខ្ញុំមកជួយជាមួយពូនខ្ញុំបន្តិចទៅ ចឹងកុំនិយាយយូរពេកណា បងទី5បងទី កុំជុំអីព្រោះនឹងធ្វើឲ្យបងបារម្ភស្ដាប់បងណាតទៅមើលថែខ្លួនឲ្យបានល្អជួយមើលថែស៊ីយូកុំបារម្ភបងទៀត 5បងទី5 បងប្រាប់ថានឹងជួយមើលថែអូនតែបងធ្វើអត់បានបងមើលរក្សាសច្ចៈអូនកាត់ចិត្តចុះទុកថាមិនដែរស្គាល់បង ខ្ញុំធ្វើមិនបានទេឲ្យខ្ញុំភ្លេចបងយ៉ាងម៉េចបានទៅបងជាមនុស្សសំខាន់បំផុតខ្ញុំខ្វះបងមិនបានទេដឹងទេបងទី5ខ្ញុំស្រឡាញ់បងណាស់ពីមុនខ្ញុំមិនហ៊ាននិយាយព្រោះខ្លាចបងស្អប់ខ្ពើមខ្ញុំតែបើពេលនេះខ្ញុំមិននិយាយខ្ញុំខ្លាចលែងមានឱកាសទោះបងទុកខ្ញុំជាប្អូនទោះខ្ញុំគិតតែម្នាក់ឯងយ៉ាងណាក៏ដោយក៏ខ្ញុំនៅតែស្រឡាញ់បង អត់ទេបងសប្បាយចិត្តណាស់អូនមិនបានគិតចាំខាងទេបងក៏ស្រឡាញ់អូនដូចគ្នា បងទី5ខ្ញុំគ្មានថ្ងៃបងភ្លេចបង បើមានចិត្តមុខពិតមែនបងនឹងរៀបការជាមួយអូន បងទី5បងទី5បងទី5 ស៊ីយូ បងទី5亂世目光，不出一息到訪，將愛活埋活葬，告別時仍綻放，年月如火，還是會因你着過，以一生精力去記得完美狀況，要做錯。也為你去出錯，有時間去消磨，跟你共同度過，像結識的最初，有時情可到老，有時離開會更好，憾事不必細數。只願今生跌倒，有時是機會到，有時強迫會更早。